ឧបសគ្គយើងធ្លាប់ជួបបងដូចជាក់ស្ដែងពេលខ្លះកាលពីដំបូងឡើយនោះគឺខ្ញុំសំច្រើនពេកអាហ្នឹងដែលជាបញ្ហារបស់ខ្ញុំដែរចុះបើថាសឹងថាចំណូលដែលខ្ញុំបានមកហ្នឹងគឺខ្ញុំសំទៅវិញសឹងទាំងអស់ហើយអញ្ចឹងយើងអត់បានទុកលុយគ្រប់គ្រាន់សម្រាប់ចំណាយប្រចាំថ្ងៃទេជាក់ស្ដែងខ្ញុំធ្លាប់សំតាក់ទងមួយនឹងការចំណាយទៅលើសាលារៀនតាមការខ្ញុំនៅរៀនដល់ពេលចូលមកធ្វើការនេះគឺខ្ញុំធ្លាប់មានគម្រោងសំតាក់ទងមួយនឹងការយើងចង់តាក់ទងមួយជំនាញកាលនោះយើងចង់ទិញឡានថ្មីអញ្ចឹងណាយើងត្រូវចំណាយបើមិនយើងសំមួយខែប្រហែលដើម្បីហិតជាមួយនឹងគោលដៅយើងបានសេតទុកហ្នឹងការចំណាយរបស់យើងចាប់ផ្ដើមសំហើយយើងមានចំណាយហើយចំណាយនេះចង់ដឹងថាចំណាយទៅលើអីគេខ្លះដែរចំណាយពាក្យច្រើនរបស់ខ្ញុំគឺទៅលើការប្រើប្រាស់តាក់ទងមួយនឹងតម្រូវការប្រចាំថ្ងៃដែលយើងមានតាក់ទងមួយម្ហូបអាហារយើងមានតាក់ទងជាមួយនឹងសម្ភារៈប្រើប្រាស់ផ្សេងៗហើយក៏ដូចជាមធ្យោបាយធ្វើដំណើរដែលយើងមានទៅចាក់សាំងម៉ូតូទៅអញ្ចឹងពីខ្ញុំក៏មានរៀបចំជាផែនការក្នុងការចំណាយប្រចាំខែដែរដែលយើងមានកំណត់ថាអូខេយើងមានបាច់ចិត្តប៉ុន្មានសម្រាប់ចាយប្រចាំថ្ងៃទៅលើម្ហូបទៅអីចឹងទៅតែដល់ពេលយើងទៅចាយជាក់ស្ដែងហ្នឹងគឺវាចាយលើសវាអត់ត្រូវតាមបើយើងបានសេតទុកឯហ្នឹងអញ្ចឹងដោយសារតែយើងអត់បានកំណត់ជាក់លាក់ថាអូខេយើងត្រូវចំណាយលើអីខ្លះក្នុងថ្ងៃមួយថ្ងៃអញ្ចឹងការចាយវានឹងវាលើសពីអ្វីដែលយើងគ្រោងទុកនឹងទៅទៀតចង់ដឹងថាបញ្ហាហ្នឹងកើតឡើងដោយសារអីដែរដោយសារតែយើងរៀបចំវាអត់បានល្អឬក៏មិនដែរអូខេបងអាហ្នឹងបញ្ហាហ្នឹងវាកើតឡើងដោយសារតែនៅពេលដែលយើងរៀបចំគោលដៅតាក់ទងមួយនឹងគម្រោងចាយប្រចាំថ្ងៃដូចជាបាច់ចិត្តចាយហ្នឹងគឺយើងអត់បានកត់លម្អិតទេតែក្នុងមួយថ្ងៃយើងត្រូវទិញម្ហូបហ្នឹងទៅទិញអស់ប្រហែលទៅយើងចំណាយទៅលើការដើរលេងកម្សាន្តដូចជាយើងទៅដើរលេងមួយមិត្តភក្តិនៅខាងក្រៅឬយើងញ៉ាំអីនៅខាងក្រៅហ្នឹងគឺយើងកំណត់ទុកប្រហែលអញ្ចឹងទៅអាហ្នឹងគឺយើងអត់បានព្រៀងទុកអញ្ចឹងធ្វើឲ្យយើងខុសពីគម្រោងដែលយើងបានកំណត់ទុកក្នុងមួយខែហ្នឹងហើយវាមានពេលខ្លះទៀតដូចយើងត្រូវមានម៉ូតូខូចទៅជួសជុលម៉ូតូហ្នឹងទៅចំណាយអស់ដែរដូចជាក់ស្ដែងពេលខ្លះកាលពីដំបូងឡើយនោះគឺខ្ញុំសំច្រើនពេកអាហ្នឹងដែលជាបញ្ហារបស់ខ្ញុំដែរចុះបើថាសឹងថាចំណូលដែលខ្ញុំបានមកហ្នឹងគឺខ្ញុំសំទៅវិញសឹងទាំងអស់ហើយអញ្ចឹងយើងអត់បានទុកលុយគ្រប់គ្រាន់សម្រាប់ចំណាយប្រចាំថ្ងៃទេតោះមកវាធ្វើឲ្យខ្ញុំទៅដល់ពេលយើងចាយចាក់ស្ដែងទៅយើងចាយលើសទៀតអញ្ចឹងវាធ្វើឲ្យយើងត្រូវទៅដកអាលុយសំហ្នឹងមកវិញអញ្ចឹងយើងអត់បានសល់លុយសំហើយវាធ្វើឲ្យយើងអស់ទៀតជួនកាលយើងចាយអស់នៅមុនខែទៀតចាហ្នឹងវាធ្វើឲ្យយើងត្រូវទៅខ្ចីគេមកដើម្បីចាយទៅគ្រប់ថ្ងៃអញ្ចឹងទៅវិធីដោះស្រាយរបស់លោកផ្ទាល់តើលោកដោះស្រាយតាមវិធីណាវិញចាក់ស្ដែងដោយសារតែមួយរយៈចុងក្រោយនេះគឺខ្ញុំចាប់ផ្ដើមសំបានសម្រាប់តាមគោលដៅខ្ញុំបានសេតទុកអញ្ចឹងអ្វីដែលខ្ញុំបានដោះស្រាយហ្នឹងគឺខ្ញុំឃើញថាខ្លួនឯងនៅមានកង្វះខាតចំណេះដឹងតាក់ទងមួយនឹងការគ្រប់គ្រងការចំណាយហ្នឹងអញ្ចឹងបានខ្ញុំចាប់ផ្ដើមទៅស្រាវជ្រាវស្ដាប់វីដេអូដែលមានវិក្កាមយើងផ្សេងៗគាត់បានចែកម្លែកនៅលើ YouTube អីជាដើមដ៏ល្អៗហ្នឹងហើយខ្ញុំចាប់ផ្ដើមយកមកមើលអ្វីដែលយើងចាយខ្លួនឯងវិញតើវាមានអីដែលយើងអនុវត្តបានអញ្ចឹងខ្ញុំចាប់ផ្ដើមកត់ការចំណាយរបស់ខ្ញុំទាំងអស់ក្នុងមួយថ្ងៃមិនថាវាទូចឬក៏វាធំប៉ុណ្ណាជាគាត់បញ្ចូលទាំងអស់ទៅហើយតោះខ្ញុំចាប់ផ្ដើមមួយខែម្ដងខ្ញុំយកមកមើលតើមានអ្វីដែលយើងគិតថាអូខេវាអត់ចាំបាច់ចំណាយដកវាចេញឬក៏កាត់បន្ថយវាបានអត់អញ្ចឹងអានោះវាធ្វើឲ្យខ្ញុំដឹងច្បាស់ថាអូខេក្នុងមួយថ្ងៃខ្ញុំត្រូវចំណាយប៉ុន្មានហើយខ្ញុំគួរតែរៀបចំគោលការណ៍ឬក៏ផែនការក្នុងការចំណាយប្រចាំខែរបស់ខ្ញុំវិញមិនដើម្បីវាត្រូវអញ្ចឹងពេលខ្ញុំ set អានឹងត្រូវហើយខ្ញុំចាប់ផ្ដើមមានលុយខេអូខេអញ្ចឹងស្ដាយខ្ញុំអាចសល់លុយប៉ុន្មានក្នុងមួយខែហើយខ្ញុំចាប់ផ្ដើមយកលុយហ្នឹងទៅសំអញ្ចឹងសំក៏ខ្ញុំផ្លាស់ប្ដូរការសំដែរកាលពីមុនខ្ញុំសំទៅទុកលុយខ្លួនឯងអញ្ចឹងខ្ញុំចង់ដកបើណាក៏បានដែរវាអត់សល់ទេអញ្ចឹងខ្ញុំចាប់ផ្ដើមទៅបើកគណនីសំជាមួយនឹងខាងធនាគារវិញអញ្ចឹងដែលយើងជ្រើសរើសយកគណនីសំដែលយើងដាក់ប្រចាំខែយើងអត់មានលុយហ្វិចទៅដាក់ហ្មងឯងអញ្ចឹងយើងសំប្រចាំខែមួយខែដាក់ប្រមាណចំនួនប្រមាណរៀងរាល់ខែទៀងទាត់ទៅអញ្ចឹងនៅពេលដែលខ្ញុំបើកប្រាក់ខែភ្លាមនៅពេលខ្ញុំមានចំណូលភ្លាមគឺខ្ញុំដកលុយទៅដាក់សំភ្លាមហើយសល់មកខ្ញុំយកមកចំណាយវិញចង់ដឹងថាការប្រៀបធៀបរវាងសំខ្លួនឯងនិងសំគ្រឹះនៅគ្រឹះស្ថានធនាគារហ្នឹងវាខុសគ្នាមិនដែរនៅពេលខ្ញុំសំខ្លួនឯងដំបូងនោះគឺមានថាយើងទុកខ្លួនឯងអញ្ចឹងយើងទុកខ្លួនឯងលុយហ្នឹងយើងទៅដកពេលណាក៏បានដែរអញ្ចឹងជួនកាលយើងសំបានប្រហែលជាកន្លះខែយើងសល់ច្រើនហើយតោះមកមានប្រភេទវត្តចោះទៅខេត្តហើយចុះទៅលេងនៅនេះទៅលេងទៅនោះក៏យើងអូខេយើងមានលុយហើយយើងដកលុយយកទៅលេងសិនហើយក៏តាំងចាំបានលុយក្រោយចាំសំទៀតអញ្ចឹងទៅតែដល់ពេលយើងបកមកយើងសំជាមួយនឹងធនាគារយើងមានចំនួនជាក់លាក់ឲ្យមួយថ្ងៃទៅដាក់បានមួយខែទៅដាក់បានអញ្ចឹងទៅយើងមានគោលដៅថាអូខេបើយើងសំគ្រប់តែគាត់មកមួយឆ្នាំឬក៏កន្លះឆ្នាំយើងត្រូវបានការប្រាក់ប៉ុន្មានអញ្ចឹងអាហ្នឹងវាជួយជំរុញចិត្តយើងថាអូខេយើងអាចទៅសុំដកលុយនឹងមុនបានទេបើយើងសុំដកលុយនឹងមុនគឺយើងត្រូវខាតការប្រាក់ហ្នឹងទី1ហើយទី2ប្រសេសក៏វាស្បុកស្មាញដែរព្រោះយើងទៅដកយើងត្រូវមានទៅស្ដីឯកសារអីច្រើនទៅសំនឹងខ្លួនឯងហ្នឹងប្រហែលជាប្រហែលឆ្នាំបានបន្ទាប់ពីយើងទៅសំនៅធនាគារវិញបើគិតទៅរៀងយូរដែរព្រោះខ្ញុំចូលទៅការបាន1ឆ្នាំ2ឆ្នាំរហូតដល់ខ្ញុំចាប់ផ្ដើមស្ដាប់គេតាក់ទងមួយការគ្រប់គ្រងចំណាយខ្លួនឯងទៅឲ្យសល់ប្រាក់សល់លុយច្រើនទៅបើខ្ញុំដឹងអូខេរបៀបសំយើងគួរតែមានដាក់ saving ដល់បានការប្រាក់អញ្ចឹងនៅពេលដែលខ្ញុំចាប់ផ្ដើមបត់ពីសំទុកខ្លួនឯងទៅបើកអ្នកនៃសំនៅជាមួយទីគេខ្ញុំឃើញថា
chùm mà clear tới khi ta cái lôi chứ chặt đào miên là trong cổng hiện cái chởn chỉ muốn đã vừa khác dương giờ đắng này dương sóng vì tinh chứ tại là phơi là dương đo mà chọc ở Việt Nam mua chân tới dương từ độ lôi nó bàn chởn chẳng còn nhung chặt đam đi bờ to từ lọp nông nhưng mà chọc tới nhung chặt đam ba cái đèn này bùi xe để thực hiện xong to tiền chẳng khi thang mà đò lớn dương khi dương hiện miền sò lôi chừng muốn hồi dương chọc đam chạy khục ngay đời lên cả muốn chạy sò ngày thực hiện này dương là khi kết ha luôn ai phơi ca du đa hơi ở miền sò phải chởn miền sò lôi chởn thế hồi vừa khác sai sò ngày tiết chẳng cứ dương ai chọc đam trục đẹp này làng vịnh là ta dương ngồi ngay miền than ca chùm này và chăm khai hơi nởแต่ta cầm nọt bà chết một ngày mấy dương chạy màn chẳng bao giờ miền tế dương cua tầm miền nào nè hay là bây miền đi bán thì tại chập đam cọp cả chấm này bao giờ được ngày những tìm mùi hay thì phí dương tập chia gì thường mất dương luôn nơi không đông sản phim vô họ ngày nó bao tiếng sẩm anh hay mà xong rồi mà tôi cho ban dương công trình này bạ chọn từ lơ ca tình xong lại thay đánh tam xử chẳng năng có bờ sân thì dương miền là tập phim pha nhà tại vậy tại bờ sân thì dương toàn miền là tập phim tế dương còn toàn áp đào từ lơ hưởng nâng chọn trong việc vừa dương bật đòn bạ từ lơ nâng chọn này hay mùi tiết cứ dương chập đam riêng trong càng xong chắc bà sân dương ở toàn miền từ lọp càng xóm tới giờ từ chập đàm xóm chứ cũng ai toàn đại tròn chứ đại tinh sân của bạn này ta sùng khán thử mấy ở bia là luôn dương chơi hình xóm sân chứ là dương chập đàm miền từ lọp nó cả chơi hình xóm hói lực có dương anh xóm tròn ban xuống